សួស្តីបងប្អូនប្រិយមិត្ត Rock Supporter ខានជួបគ្នាយូរហើយបន្ទាប់ពីខ្ញុំធ្វើដំណើរទៅប្រទេសថៃហើយនេះជាវីដេអូទី1បន្ទាប់ពីខ្ញុំត្រឡប់មកពីប្រទេសថៃវិញថ្ងៃនេះខ្ញុំចង់ចែកម្លេចមួយពាក់ព័ន្ធទៅនឹង unboxing របស់មួយដែលខ្ញុំទិញយកមកដើម្បីបង្កើនក៏ដូចជាសម្រួលនៃការផលិតវីដេអូអញ្ចឹងខ្ញុំចង់បង្ហាញនិង unbox ជាមួយបងប្អូនទាំងអស់គ្នាហើយរបស់នោះគឺ Osmo Action Camera អញ្ចឹងឥឡូវយើង unbox ទាំងអស់គ្នាណាថាមានស្អីក្នុងកាប់នៅក្នុងកញ្ចប់ឬប្រអប់ Osmo Action ហ្នឹងគឺមានបងប្អូនជាច្រើនគាត់ធ្វើហើយ unbox ប៉ុន្តែអានេះគេធ្វើរបស់គេអានេះខ្ញុំធ្វើរបស់ខ្ញុំអញ្ចឹងបងប្អូនអាចតាមដានមើលថាតើក្នុងនេះមានអីខ្លះហើយតែ quality វីដេអូឬក៏គុណភាពកាមេរ៉ាពីខាងក្រៅវាបែបម៉េចបន្ទាប់ពីខ្ញុំធ្វើវីដេអូជាមួយនឹងកាមេរ៉ានេះអញ្ចឹងឥឡូវយើងតាមដានអស់គ្នាអូខេឥឡូវកាមេរ៉ានៅក្នុងដៃរបស់ខ្ញុំហើយឥឡូវខ្ញុំចាប់ដើមបើកថាវាមានលក្ខណៈបែបម៉េចស្អាតឬយ៉ាងម៉េចបាទថ្មីចេះតែម្ដងបាទអូខេនៅក្នុងនេះគឺមានគេមាន seal ទៅនេះអូខេបោះថ្មីគឺមាន seal បាត់ចឹងអូខេចាញ់ហើយបាទអូខេហ្នឹងហើយសូមបញ្ជាក់ដែរថាកាមេរ៉ានេះខ្ញុំបានពីហាងកាមេរ៉ាមួយគឺហាងកាមេរ៉ា Cambodia RC ហើយអរគុណច្រើនសម្រាប់ខាងហាងកាមេរ៉ា Cambodia RC ដែលបានផ្ដល់ offer special សម្រាប់ខ្ញុំសម្រាប់កាមេរ៉ាមួយនេះហើយវានឹងជួយសម្រួលในការផលិតវីដេអូរបស់ខ្ញុំបន្ថែមទៀតជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនត្រូវការតាមប្រភេទកាមេរ៉ា Osmo Action ឬក៏ប្រភេទគឺផលិតផលពី DJI បងប្អូនអាចទៅរកនៅ Cambodia RC បានគឺមានច្រើនប្រភេទមានច្រើនបែបហ្នឹងហើយអញ្ចឹងយើងតាមដានជាមួយគ្នាបន្តទៀតពាក់ព័ន្ធទៅនឹងប្រភេទកាមេរ៉ាហ្នឹងខ្ញុំមានតួកាមេរ៉ានៅក្នុងដៃអូខេហើយនឹងប្រអប់មួយទៀតអូខេនៅក្នុងនេះដូចជាមានតាមដែលខ្ញុំបានដឹងគឺមានដូចជាមានUSB មាន mount មានអីណាហើយបាទឥឡូវយើងមើលបន្តទៀតបាទអូខេនេះហើយយើងភ្ជាប់ជាមួយនឹងមួកយើងភ្ជាប់ជាមួយនឹងមួកសុវត្ថិភាពក៏ដូចជាយើងភ្ជាប់ជាមួយនឹងតួឡានយើងនៅខាងមុខដែលយើងចង់ថតឬក៏ម៉ូតូនឹងកង់យើងនេះ USB ជាមួយនឹងដូចជាអូខេមានកាយពុកនៅក្នុងនេះដូចជាអស់ហើយហើយក្នុងប្រអប់នេះបងប្អូនប្រហែលជាធ្លាប់ឃើញហើយគឺវាមានថ្មអូខេវាមានថ្មមួយគ្រាប់នៅក្នុងនេះអូធ្ងន់គួរសមបាទហើយនៅកន្លែងនេះកន្លែងដាក់memory card បាទ micro memory card ណាអូខេហើយដូចជាអស់ហើយមានប៉ុណ្្នឹងឯងហើយហ្នឹងហើយឥឡូវយើងមើលតួកាមេរ៉ាវិញគឺនៅខាងក្នុងហ្នឹងគឺមើលទៅស្អាតមែនទែនបាទអូខេហេតុអ្វីបានខ្ញុំជ្រើសរើសយកប្រភេទ Osmo Camera ហ្នឹងហេតុអីមកខ្ញុំមិនយក GoPro ក៏ពិតភាសាខ្ញុំចូលចិត្ត hot vlog អញ្ចឹងខ្ញុំត្រូវការប្លង់ជាក់លាក់ណាមួយដើម្បីផលិតវីដេអូរបស់ខ្ញុំឲ្យល្អដូច្នេះខ្ញុំបានដោយសារ Osmo វាមានកាមេរ៉ាខាងមុខអញ្ចឹងណាហើយខ្ញុំសិក្សាមើលគុណភាព quality គឺវាអត់មានអីខុសគ្នាប្រហែលទេទទួលយកបានcompare ទៅ GoPro ប៉ុន្តែ Osmo គឺកលិបលើត្រង់ថាមានកាមេរ៉ាមុខដូច្នេះហើយបានជាខ្ញុំជ្រើសរើសយក Osmo Action Camera មួយនេះហ្នឹងហើយអ្វីដែលសំខាន់ផ្សេងទៀតគឺថាវាទឹកចេញថ្មីខ្ញុំអត់ខ្វល់ថា brand យ៉ាងម៉េចទេព្រោះ new brand ក៏ដោយប៉ុន្តែវាចាស់របស់គេថ្មីរបស់ខ្ញុំឃើញថា Osmo គឺ DJI គឺគាត់ផលិតកាមេរ៉ាប្រភេទកាមេរ៉ានឹងវាច្រើនទៅហើយមិនមែនតែប្រភេទកាមេរ៉ានឹងទេ
គឺប្រភេទកាមេរ៉ាដូចកាមេរ៉ាប្រភេទ pocket ពួក action អីផ្សេងពួក drone ពួកអីហ្នឹងគឺគាត់ផលិតច្រើនហើយមិនមែនតែកាមេរ៉ាហ្នឹងទេអញ្ចឹងវាមិនជាបញ្ហាទេដែលខ្ញុំជ្រើសរើសយកប្រភេទកាមេរ៉ានេះអូខេហើយមួយទៀតសារជាថ្មីម្ដងទៀតអរគុណសម្រាប់ Camera OC ដែលបានoffer ពិសេសសម្រាប់កាមេរ៉ាមួយនេះមកដល់ខ្ញុំហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនត្រូវការប្រភេទកាមេរ៉ាដូចជា Osmo Action ឬក៏ប្រភេទផលិតផលរបស់ DJI បងប្អូនអាចទៅរកនៅ Camera OC បានអូខេអញ្ចឹងអូខេថ្ងៃនេះខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេហើយដើម្បីចែកជូនបងប្អូនទាំងគ្នាហើយថ្ងៃក្រោយខ្ញុំនឹងផលិតវីដេអូជាមួយនឹងកាមេរ៉ាទូចមួយនេះអូខេហើយអូខេចាំតាមដាន quality គុណភាពកាមេរ៉ាមួយនេះជាមួយគ្នានៅវីដេអូបន្តទៀតជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃនេះខ្ញុំបានមកដល់ភូមិមួយនៅជីក្រុងខេត្តសៀមរាបក៏បត្រូវទឹកមកឲ្យវាចាញ់ទឹកនេះខ្លាទេតែវាមានក្រាហ្នឹងហើយចុះបបនេះនៅលើទឹក